បាទសួស្តីបងប្អូនអរគ្នាបាទនេះគឺ Sky X 22បាទដែលជាប្រភេទ sub 3ទឹកគឺជាប្រភេទ sub ដាច់បាទប្រភេទ column បាទសេរីនេះគឺយើងធ្វើការរៀបចំបាទជូនបងប្រុសនៅខាងតាកែវបាទគាត់ធ្វើការកម្មង់តាម page បាទអញ្ចឹងសេរីនេះគឺប្រភេទ sub 3ទឹកដប់ដែលមានកម្លាំង800វ៉ាត់បាទគឺរូបរាងវាស្អាតមែនតើបាទហើយភ្ជាប់មកជាមួយនឹងមីក្រូហ្វូនបាទចំនួន1គូបាទនេះមីក្រូហ្វូនចំនួន1គូហើយនេះគឺបានតានីបាទសម្រាប់ Nata នៅពេលដែលបងប្អូនទិញទៅបាទគឺមានបានតានីបិទជាប់នៅនេះនឹងតែម្ដងព្រោះបានតានីគឺយើងធ្វើជាប្រភេទ sticker បិទបាទអញ្ចឹងនៅលើបានតានីហ្នឹងគឺយើងមានរៀបរាប់ពីលក្ខខណ្ឌតានីនៅលើនឹងតែម្ដងហើយគឺយើងបានតសេថ្ងៃខែបាទការបរិច្ឆេទនៅពេលដែលបងប្អូនទិញទៅដូចថ្ងៃហ្នឹងអញ្ចឹងនេះបងប្អូនទិញបងគាត់ទិញថ្ងៃ1ខែ9 2025អញ្ចឹងលក្ខខណ្ឌធានាគឺយើងរាប់ចាប់ពីថ្ងៃហ្នឹងទៅតែម្ដងបាទអញ្ចឹងយើងធ្វើការតេស្តបាទតេស្តសំឡេងបាទនេះគឺផ្នែកអំភ្លីបាទផ្នែកអំភ្លីគឺយើងមានកុងតាក់ដែលយើងអាចចុចមកខាងលើនេះគឺយើងប្រើភ្លើងអាគុយបាទចុចមកខាងលើគឺយើងប្រើភ្លើងអាគុយបាទយើងចុចកដាលនេះគឺយើងបិទហើយបើយើងចុចមកខាងក្រោមនេះគឺយើងប្រើភ្លើង direct ណាបាទអញ្ចឹងយើងសាកជាមួយនឹងភ្លើងអាគុយបាទយើងសាកជាមួយភ្លើងអាគុយហើយយើងសាកមីក្រូហ្វូនបាទយើងសាកមីក្រូហ្វូនសិនអាឡូ1 2 3អាឡូ1 2 3បាទមីក្រូហ្វូនគឺស្រូបល្អបាទយើងអាចតម្លើងសំឡេងទៀតមកបាទយើងអាចដំឡើង delay តិចមកអាឡូ1 2 3អាឡូ1 2 3អាឡូអាឡូ1 2 3បាទ។